ទឹកទី1កែវរំចង់បងទួយក្រហមបាទសេយ៉ិតមូស្តាហ្វាបងទួយខៀវអាយ៉ាបាទជំហរគឺប្រយ័ត្នប្រយែងអីយ៉ាញាក់ដៃឆ្វេងមួយរបស់មូស្តាហ្វាបងទួយខៀវកំពុងតែសម្លឹងរោប្រឡោះបាទរោក៏លុករោក៏លៀនខ្លាំងណាស់ណែតួតស្ដាំមួយរបស់សិស្សច្បងធំកែវរំចង់បាទអាយដលរបស់ខ្ញុំហើយបាទកែវរំចង់នេះបាទទស្សនាជាបន្តលោកកណ្ដាប់ដៃឆ្វេងរបស់កែវរំចង់យ៉ាមួយពីរដល់ចូលទាត់ឆ្វេងរបស់កែវរំចង់យ៉ាមួយសែនមូស្តាហ្វាស្ទាបស្ទុងពីសមត្ថភាពរបស់កែវរំចង់អ្នកគេអត់ទាន់បញ្ចេញអីច្រើនមួយដៃស្ដាមរបស់កៅរំចង់អ្នកឆ្វេងមួយរបស់មូស្តាហ្វាមួយដៃឆ្វេងមួយដៃឆ្វេងស្ដាមរបស់មូស្តាហ្វាកៅរំចង់ថាអត់ទេអត់ជឿទេមួយដៃស្ដាមទាត់ឆ្វេងរបស់កៅរំចង់អាយុយមួយដៃស្ដាមរបស់កៅរំចង់បាទបន្តជាបន្តណែកៅរំចង់កាន់តែជឿកាន់តែវៃណាបងប្អូនមួយដៃឆ្វេងរបស់មូស្តាហ្វាបង្គោលខៀវមួយដៃស្ដាប់ឆ្វេងរបស់មូស្តាហ្វាបាទមួយដៃឆ្វេងកៅរំចង់ចាប់គ្រាបាទឥឡូវនេះប្រាក់ឧបត្ថម្ភឈានចូលដល់ជំហានទី2ហើយបាទអ្នកអង្គការសម្អាងរបស់តំណាងឧបត្ថម្ភជូនកៅរំចង់បន្ថែមពីលើ50ម៉ឺនរៀលទៀតក្នុងនោះអាយអាដាមធម្មធីក៏ឧបត្ថម្ភជូនដល់កែរំចង់បន្ថែម50ម៉ឺនរៀលលោកគ្រាសរុបបាន2លានរៀលហើយបាទអរគុណច្រើន2លានរៀលទឹកទី1តតទ្វីណៃមូស្តាហ្វាបាទទឹកប្រាក់ឧបត្ថម្ភលើកទឹកចិត្តដល់កែរំចង់2លានហើយមួយដៃឆ្វេងរបស់មូស្តាហ្វាបាទអាចនឹងមានបន្តទឹកប្រាក់ឧបត្ថម្ភបន្ថែមទៀតកែរំចង់បានលឺត្រូវប្រឹងបាទបាទគុនច្រើនបទមានគណៈអធិបតីលោកឧបត្ថម្ភអត់តន់អស់ណាលោកលីហួរបាទគណៈអធិបតីលោកបញ្ជាក់ថាបាទធ្វើកាន់តឡតទឹកប្រាក់នឹងបន្តធ្លាក់មកបន្តទៀតបាទពីលានរៀលហើយសម្រាប់កៅរំចង់កៅរំចង់ដើរចូលមួយដៃស្ដាំរបស់មូស្តាហ្វាចាប់គ្រារុញចេញដល់កៅរំចង់បាត់កែងស្ដាប់អីយ៉ាអស់ចំហខ្លួនឯងបាទទស្សនាជីវិតតមួយដៃស្ឡាំ 120 គេឲ្យទស្សនាកៅរំចង់ប្រកួតបងប្អូនសៀកបន្ថែមទៀតទី1អរគុណច្រើនចំពីមូស្តាហ្វារូបកាយមួយខ្លីកៅរំចង់សល់ទៅវិញដេញតាមរបបដែលចាត់ឆ្វេងស្ដាំពីកៅរំចង់កៅរំចង់លុកមកដៃឆ្វេងមូស្តាហ្វាចាប់ដល់បន្តាយបន្តប់ហើយបាទបន្តាយបន្តប់ក៏ចាប់អោបជាប់ខ្លេខ្លេជាប់លឿនដៃសិនថាអត់ថែមទេអត់ថែមទេដល់ចូលលុកជាប់បាត់កាយឆក់ចូលមកដៃរបស់កៅរំចង់បាទចាប់កាវកែរំចង់អោតតិចលូកចូលមកម្ដាយឆ្វេងរបស់កែរំចង់សងពេញមកម្កែងស្ដាំរបស់បាទមូស្តាហ្វាញាក់មកតិចញាក់ហើយពីកែរំចង់ញាក់ឲ្យគាត់កាត់ជើងក្រោមមួយមូស្តាហ្វាជឿយឹមដេញបែរលើលូកចូលមកម្ដាយស្ដាប់របស់កែរំចង់កែរំចង់អាយ៉ាមូស្តាហ្វាទៅវាយទៀតមកអត់ឈឺទេអត់ឈឺទេវាយទៀតមកកែរំចង់កែរំចង់អាមើលឲ្យបាត់កែឆ្វេងមួយបាត់កែឆ្វេងវាកាត់ចង់កែរំចង់អោបអោបអោបផ្ទះ
ជគងពីក្រោយមើលរបស់កែវចង់លោកវងស៊ីថៃញ៉េអាយ៉ាបាទមូស្តាហ្វាថាពីក្រោយតែកែវចង់ថាអត់ទេអត់បានពីក្រោយទេមូស្តាហ្វាប៉ែទៅអីបាទលោកចូលហើយក៏ឆក់មកដៃឆ្វេងរបស់កែវចង់តាំងគ្រុំដើរចូលពីកែវមកទត់ជើងក្រោយមើលពីកែវចង់ដេញតាមទៅវិញកែវចង់ដកឃ្លៀមកតិចទត់ជើងក្រោយឆក់លើបាទមកដៃពុះកែងពីលើមួយរបស់កែវចង់មូស្តាហ្វាអង្គុយរៀងអស់ខ្យល់មកតិចហើយកែវចង់ក៏ត្រូវការកម្លាំងចិត្តពីបងប្អូនដែរបាទបាទកែរំចង់ដើរចូលជាបន្តដើរចង់ដើរជន់ទុតកាត់ខ្លួនក៏មិនកែរំចង់អស់ច្បងអង្គសើយអង្គុយអស់សុខមកហើយបាទ3 4 5 6បាទឥឡូវនេះតាមរយៈមួយជើងឲ្យរាប់មិននេះអ្នកអញ្ញាសម្ាងរបស់បណ្ដាបន្ថែម500,000ជូនកែរំចង់បាទក្នុងនោះកែកម្មវិធីក៏បន្ថែម500,000ដូចគ្នាមកដៃមកដៃឆ្វេងទៀតរបស់ប្រចាំឆ្វេងបាទកវីក្បាលហើយ3 Mustafa កវីក្បាលហើយកវីក្បាលហើយ5 6ទៅមុខ7ទៅមុខទៀត8ថែមបន្ថែមទៀតឲ្យកែរំចង់ចូលជំហានទី4ដែរនៅប្រៅបឋមបាទអ្នកអង្គាសម្បាងរតនាឧបត្ថម្ភបន្ថែម500,000រៀលទៀតអាយ៉ាដាំខំបទីក៏បន្ថែម500,000រៀលទៀតចប់សពគ្រប់ហើយបាទចប់សពគ្រប់ហើយចប់សពគ្រប់ហើយមូស្តាហ្វាបាទក្នុងនោះតាមការតស៊ូរបស់កីឡាករមង្គលខៀវគណៈអធិបតីក៏ឧបត្ថម្ភជូនទៅដល់កីឡាករមូស្តាហ្វា1,000,000រៀលបាទអញ្ចឹងកែរំចង់ស្រូបទាញប្រឧបត្ថម្ភបាន4ជំហានមកជំហានមកលៀនមកជំហានមកលៀនមកជំហានមកលៀន4ជំហានសរុបទៅ4,000,000រៀលហើយអរគុណដល់កែរំចង់ទាញចំណាប់អារម្មណ៍អ្នកចូលរួមទស្សនាតាមរយៈការផ្សាយផ្ទាល់លើទំព័រ Facebook 125K